ខេត្តកោះកុងខ្ញុំមានវាសនាកាលចប់សិក្សាផ្ដើមការងារថ្មីជាមួយធម្មជាតិគិរីព្រឹកព្រៃ10ឆ្នាំលើដីដែនអនុសាតាតៃតាអុកជីផាតជីខដងទុំបាក់ខ្លងមណ្ឌលសីមាក្រវាញព្រៃស្រោងកោងកាងរុក្ខាល្អដូចរចនាពីសុគាល័យភ្នំរិចកងកែបលិចអែបមាត់ប៉ាខ្យល់បក់រំភើយត្រជាក់ហារតីលើងក៏បោះតង់ដិតជាប់ដួងใจអរុណ។